អាយយបាទអីអីគោះមុខឲ្យឈឺលវាយវាយទៀតតិចអត់ចប់ទឹកតបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងមកទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិបង្គោលក្រហមឈឿនលវីបង្គោលខៀវរាស៊ីសិងខាយស្ដាំមួយរបស់រាស៊ីសិងឈឿនលវីទល់ដៃគ្នាធាក់ស្ដាំមកជើងពីរាស៊ីសិងម៉ាត់ស្ដាំពីឈឿនលវីម៉ាត់ស្ដាំឈឿនលវីអីយូយបាទអីអីគោះមុខឲ្យឈឿនលវីវាយទៀតតិចអត់ចប់ទឹកតាត់ឆ្វេងមកជើងពីរាស៊ីសិងតិចអត់ចប់ទឹកអូនតួតស្ដាំមកជើងឈឿនលវៃឈឿនលវៃនេះអត់ចូលចិត្តអ្នកឌឺទេបាទការប្រកួតចុងក្រោយរបស់ឈឿនលវៃគឺចាញ់សន្លប់អ្នកលេងពូថៃដៃធឿនធីរ៉ានៅសង្វៀនតូតូកបាទអេយ៉ាឈឿនលវៃក៏រាំឌឺទៅវិញដែរកាន់តែពុះកញ្ជ្រោលហើយតួតស្ដាំមកជើងឈឿនលវៃឥឡូវយើងស៊ីបាន 2-0 ហើយធាក់ស្ដាំមកជើងឈឿនលវៃទល់ដៃគ្នាទល់ដៃគ្នាមួយតាត់ឆ្វេងមកជើងពីរាឈីតស៊ីងរាស៊ីស៊ីងអើយឈ្មោះឲ្យឈ្មោះពិបាកកលាស់តាម៉ាត់ស្ដាំម្ដាយពីឈឿនលវៃលវៃដើរចូលទល់ដៃគ្នាមួយទល់ដៃគ្នាហើយក៏ចាំមើលពេលណាចេញអាវុធបានមុនយកយកយកញាក់ញាក់ឆ្វេងខាវឆ្វេងខាវឆ្វេងពីឈឿនលវៃហើយក៏ហើយក៏ទល់ដៃគ្នាលវៃស្ទុះចូលតែរាជសិង្ហថយផត់ធាក់ស្ដាំមកជើងចត់អេសីប៉ើងបោះជង្គង់ហនុមានទម្លុះភ្នំ1-2ឈឿនលវៃទាត់ឆ្វេងរាជសិង្ហធាក់ឆ្វេងពីជើងពីរាជសិង្ហហើយក៏ធាក់ស្ដាំជង្គង់ស្ដាំពីឈឿនលវៃហើយក៏ដកឃ្លាមកក្រោយបន្តិចលើកខោសម្រួលអេរីយ៉ាបត់បន្តិចទល់ដៃគ្នាទល់ដៃគ្នាពាក់កណ្ដាលផ្លូវនៅទឹកទី1ទាត់ស្ដាំមកជើងពេញក្លៀតក្អមពីឈឿនលវៃទៅលើរាស៊ីសិង្ហធាក់ឆ្វេងពីឈឿនលវៃប៉ើង50ម៉ែត្រទាត់ឆ្វេងពីរាស៊ីសិង្ហធាក់ឆ្វេងមកជើងពីឈឿនលវៃចាំមើលចប់ទឹកអត់គូនេះទាត់ស្ដាំមកជើងទៅបរោយមានអីចប់ញ៉ៃមិនទាន់ផត់មាត់ផងបាទឥឡូវលោកគ្រូអញ្ញាអាយអូយវេអីលោកគ្រូអើយប្រឈប់បាយទៅដឹង7 6 7 8ទៅរួចអត់បាទងូកក្បាលងូកក្បាលលវៃអើយសុំសុំបារោយមកទៅទល់ដៃគ្នាលវៃចូលលវៃមួយមួយអត់ចង់ផ្ដាច់ឬក៏យ៉ាងណាធាក់ឆ្វេងធាក់ស្ដាំមកជើងទៀតទៅបារោយទៅបារោយរាប់ជាលើកទី2ក្នុងទឹកទី1សល់30វិនាទីណាលវៃតើអាចផ្ដាច់បានឬទេលួនបញ្ញាហូបទឹក2វ៉ាន់ថងហូបទឹក1ឥឡូវឈឿនលវៃហូបទឹក1បានឬក៏អត់ឌឺហ៎អាប្អូនឯងឌឺបងមិញហ៎អាប្អូនឌឺហ៎ឆ្វេងស្ដាំអត់ត្រូវផងក៏វងវែងមិនទាន់បាត់មិនទាន់បាត់លវៃអើយផ្ដាច់ទៅឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំតាត់ស្ដាំមកជើងទៅបរោយបាទមិនលោកគ្រូបានមកទឹកទៀតហ៎សម្រួលឲ្យបានមកទឹកទៀតឬយ៉ាងណា2វិនាទីធាក់ឆ្វេងមកជើងចប់ទឹកទី1បាទបានមកទឹកទៀតបាទនេះគឺជារូបភាពយឺតៗនៅក្នុងទឹកទី1អំបញ្ញមិញបាទឥឡូវយើងនេះរូបភាពយឺតៗមកជើងកាប់បាំងទាំងឃុំលបើកទៅដោយទាំងឃុំដោយទាំងអីទៅអស់ហើយលិញហ្នឹងបាទធ្ងន់ធ្ងន់លវៃអីយ៉ាអូនដឹងនិយាយថាម៉េចអានឹងនិយាយថាម៉េចហើយកាមេរ៉ាហ្នឹងអីចឹងកាមេរ៉ាធ្វើអីចឹងឆ្ងល់ដែរ
បាទឥឡូវទឹកទី2ចាប់ផ្ដើមបន្ទាប់ពីទឹកទី1ត្រូវលោកអាញាកណ្ដាលរាប់កីឡាករមង្គលខៀវដល់ទឹក2លើកទាត់ស្ដាំមកជើងទៅទៀតបរោយកាទៀតក្អមមកជើងដើមទឹក2អូយឈឺចុកចាប់ណែណោរ៉ាណាលោកគ្រូអើយប្រឈប់ទៅលោកគ្រូអស់សមត្ថភាពហើយគាត់អត់មានសមត្ថភាពតដៃទេបាទបាទចប់តែផ្សប់គ្រប់តែម្ដងបាទនេះឈឺនៅវាយបាទទតាំងស្លាប់ឈរលើសង្វៀនអង្គអាចមែនទែនបាទ3-0 បាទដោយការកត់ទុកបាទនេះអូយបាញ់ស្ព្រាយបំបត្តិការឈឺចាប់បាទនេះឈឿនល្វីបាទយើងរងចាំទស្សនាការប្រកាសលទ្ធផលជាផ្លូវការនេះគឺជារូបភាពយឺតៗក្នុងទឹកទី2មិញអូយអូយមកជើងចុងឆ្អឹងជានីនេះចង់បាក់ឆ្អឹងជានីអស់ហើយទេដឹងចង់បាក់ឆ្អឹងជានីអស់ហើយទេដឹងនេះរូបភាពយឺតៗនេះវាណែនណាស់ណែនណាស់បាទតាត់នេះតាត់នឹងស្មងទៀតបាទបាទឥឡូវយើងមកមើលការប្រកាសលទ្ធផលវិញម្ដងបាទទីបំផុតជ័យជំនះបានទៅលើម៉ងកូក្រហមឈឿនល្វីបាទផ្ដួលដៃគូកីឡាកររ៉ាស៊ីស៊ីងឲ្យសន្លប់ត្រឹមទឹកទី2